នេះរសៀលថ្ងៃទី7ខែមករាឆ្នាំ2026លោកជំទាវបណ្ឌិតបច្ច័នមនីហ៊ុនម៉ាណែតបានអញ្ជើញជាវត្តមានដល់ខ្ពង់ខ្ពស់ប្រកុលបានថ្លែងអំណរគុណជូនដល់លោកយូឌូប៊ូឈើនិងលោកស្រីសុភ័ក្រប៊ូឈើមកពីប្រទេសអាល្លឺម៉ង់ដែលបានឧបត្ថម្ភថវិកាចំនួន$10,000សហរដ្ឋអាមេរិកជូនដល់សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតានៅក្នុងគោលបំណងរួមចំណែកជាមួយនឹងសមាគមបំពេញរាល់បេសកកម្មពិនិត្យព្យាបាលថែទាំសុខភាពនិងជាពិសេសការលើកកម្ពស់សុខុមាលភាពប្រជាជនកម្ពុជាគូបញ្ជាក់ថាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាក្រោមការដឹកនាំផ្ទាល់ដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាភិបាលសមាគមធីតារួមជាមួយនឹងលោកជំទាវបណ្ឌិតបច្ច័នមនីហ៊ុនម៉ាណែតអនុប្រធានក្រុមប្រឹក្សាភិបាលសមាគមបាននឹងកំពុងបំពេញភារកិច្ចមនុស្សធម៌ជាច្រើនតាមរយៈកម្លាំងស្ម័គ្រចិត្តពីគ្រប់មជ្ឈដ្ឋានសុខាភិបាលចុះជួយពិនិត្យព្យាបាលជំងឺជូនប្រជាជនកម្ពុជាដោយឥតគិតថ្លៃគ្រប់ទីតំបន់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលជាចំណែករួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដើម្បីផ្ដល់ឲ្យប្រជាជនកម្ពុជានៅសុខភាពល្អមាំមួននិងជីវភាពល្អប្រសើរក្នុងនោះផងដែរដោយទឹកចិត្តចង់ចូលរួមចំណែកជាមួយនឹងសមាគមក៏ដូចជាចូលរួមជួយជីវិតប្រជាជនកម្ពុជាសប្បុរសជនជាច្រើនទាំងក្នុងនិងក្រៅប្រទេសតែងតែផ្ដល់ជំនួយមិនថាជាសម្ភារៈមិនថាជាថវិកាជូនដល់សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាដែលនេះជាកម្លាំងសាមគ្គីដ៏រឹងមាំមួយក្នុងស្មារតីខ្មែរតែមួយជាក់ស្ដែងលោកយូឌូប៊ូឈើនិងលោកស្រីសុភ័ក្រប៊ូឈើដែលត្រូវបានគេស្គាល់ថាជាសប្បុរសជនប្រកបដោយទឹកចិត្តនិងបេះដូងស្រឡាញ់ខ្មែរបាននឹងកំពុងជួយនិងបន្តផ្ដល់ជួយជំនួយបន្ថែមទៀតនាពេលអនាគតប្រកបដោយឆន្ទៈមោះមុតនិងជ្រះថ្លាបំផុត។